ច្រកអន្តរជាតិដូងចាប់ផ្ដើមបិទរថយន្តតូចធំមិនអោយឆ្លងកាត់ដោយសារកម្ពស់ទឹកកំពុងកើនឡើងច្រកអន្តរជាតិដូងដែលស្ថិតនៅព្រំដែនកម្ពុជាថៃកំពុងត្រូវបានផ្អាកការធ្វើចរាចរណ៍សម្រាប់រថយន្តធុនតូចជាបណ្ដាបណ្ដាហើយបន្ទាប់ពីទឹកចំនួនកំពុងវាយលុកនៅព្រឹកថ្ងៃទី30ខែកញ្ញាឆ្នាំ2022នេះទឹកចំនួននៅតាមអូព្រំដែនកម្ពុជាថៃកំពុងចាប់ផ្ដើមហក់ឡើងជាបណ្ដាបណ្ដាហើយបន្ទាប់ពីស្រុកចំនួន3នៅតាមខ្សែបន្ទាត់ព្រំដែនថៃលិចលង់ផលដំណាំនិងហេដ្ឋារចនាសម្ព័ន្ធអស់មួយចំនួនធំនាពេលថ្មីៗនេះរួចមកបើតាមប្រភពមួយចំនួនបាននិយាយថានៅព្រឹកនេះគេសង្កេតឃើញថាទឹកអូរព្រំដែនចាប់ផ្ដើមហក់ឡើងយ៉ាងលឿនបំផុតបង្កទៅជាលិចផ្លូវឆ្លងកាត់ច្រកអន្តរជាតិដូងស្ថិតក្នុងភូមិអូដាលើឃុំបងរៀងស្រុកគំរៀងខេត្តបាត់ដំបងដែលទឹកនេះអាចមានប្រភពពីប្រទេសថៃផងនិងទឹកភ្លៀងផងរយៈពេលប៉ុន្មានម៉ោងប៉ុណ្ណោះទឹកចាប់ផ្ដើមកំហុកយ៉ាងខ្លាំងដែលតម្រូវឲ្យសមត្ថកិច្ចផ្អាកការធ្វើចរាចរណ៍សម្រាប់រថយន្តធុនតូចជាបណ្ដោះអាសន្នព្រោះខ្លាចមានគ្រោះថ្នាក់ណាមួយជាយថាហេតុព្រោះដោយសារតែទឹកមានកម្ពស់ខ្ពស់ហើយដោយរងចាំដល់ទឹកស្រកទើបអនុញ្ញាតឲ្យធ្វើចរាចរណ៍ជាធម្មតាឡើងវិញសម្រាប់សន្ទុះទឹកនៅម៉ោង9ព្រឹកនេះគឺនៅតែបន្តឥតស្រាកស្រានមិនមែនគ្រាន់តែជាលំនៅឋានដ៏កក់ក្ដៅប៉ុណ្ណោះទេតែជាទីកន្លែងដែលអាចសម្រាកលំហែរំសាយរាល់ទុកកង្វល់អារម្មណ៍ស្មុគស្មាញបន្ទាប់ពីការនឿយហត់ពេញមួយថ្ងៃគឺជាទីឋានពោពេញដោយសេចក្តីសុខសុភមង្គលជានិរន្តរ៍